បាទសួស្តីអ្នកនរគ្នាសូមស្វាគមន៍ចូលថ្មីមកកាន់ Channel របស់ខ្ញុំបាទថ្ងៃនេះដែរគឺខ្ញុំចង់និយាយតកតងទៅនឹង YouTuber ម្នាក់នៅក្នុងប្រទេសកម្ពុជាយើងដែលខ្ញុំស្រឡាញ់ចូលចិត្តគាត់អ្នកនរគ្នាប្រហែលជាស្គាល់ហើយគឺ Raven Lace ចង់និយាយថាស្រឡាញ់និងចូលចិត្តគាត់មែនតើនៅពេលដែលគាត់ចេញ Vlog មកម្ដងខ្ញុំព្យាយាមទៅឲ្យបានមុនគេតែមិនដែរបានអញ្ចឹងឆ្លៀតពេលទន្ទឹមដែរខ្ញុំអត់ដែរបានមុនគេអញ្ចឹងខ្ញុំព្យាយាម Commentនៅអំឃ្លៀណាប្រយោគមួយណាដែលតាក់ទាញឲ្យគាត់ចាប់អារម្មណ៍អញ្ចឹងខ្ញុំព្យាយាមរកនឹក comment ល្អល្អតាក់ទងទៅនឹងគាត់ទៅទៅយើង comment ទៅគាត់ក៏ចុចហាតឲ្យហើយខ្ញុំសប្បាយចិត្តមែនតើនៅពេលដែលខ្ញុំ comment ទៅខ្ញុំទទួលបានហាតពីគាត់នេះថាគាត់បានមើល comment ខ្ញុំគាត់បានអាន comment ខ្ញុំហើយគាត់ពេញចិត្តនឹង comment របស់ខ្ញុំទើបធ្វើឲ្យខ្ញុំបន្ត comment រហូតទោះបីជាពេលខ្លះទោះបានហាពេលខ្លះអត់តែនៅតែបន្ត comment ព្រោះខ្ញុំចង់បានហាពីគាត់ហើយអ្នកនរគ្នាបើជាឆ្ងល់ហ្នឹងគ្រាន់តែបានប៉ុណ្្នឹងមិនក៏អមហ៎តាមពិតទៅគឺអមែនអមមែនតើក្នុងនាមយើងជា fan ម្នាក់ក្នុងនាមយើងជាអ្នកគ្រប់គ្រងរបស់គាត់យើងនៅតែបន្ត comment ដើម្បីឲ្យគាត់បានឃើញហើយអ្នកនរគ្នាកុំចិត្តយល់ច្រឡំថាចែកថាគាត់ផុសគាត់អត់ដែរមើល commentរាល់អ្នកផូទាំងអស់មិនថាជួនផាយមិនថាលោកគេនេះឲ្យតែគាត់ផូហើយគាត់មើលខមមិនហើយគាត់មិនដែលខានគាត់ចង់បានបំផុតគឺខមមិនល្អល្អខមមិនសរសើរព្រោះជាធម្មតាមនុស្សពីណាក៏ចូលចិត្តពាក្យសរសើរប៉ុន្តែហាមបញ្ចូលអ្នកទាំងអស់គ្នាសរសើរគឺយើងសរសើរចេញពីចិត្តតែពេលសរសើរចេញពីចិត្តគាត់អានខមមិនរបស់យើងគឺគាត់សប្បាយចិត្តនិយាយខ្លីទៅគឺខ្ញុំចូលចិត្តគាត់ខ្ញុំចង់ជួបគាត់មែនតើហើយខ្ញុំហងៃខ្ញុំនៅកំពង់ចាមទេប៉ុន្តែខ្ញុំចង់ផ្ញើវីដេអូមួយនេះទៅឲ្យគាត់ព្រោះខ្ញុំស្រឡាញ់ចូលចិត្តគាត់មែនតើចាំមើលតាពេលខ្ញុំប្រឡងទី12ហើយខ្ញុំទៅរៀនភ្នំពេញខ្ញុំព្យាយាមទៅជួបគាត់ឲ្យបានហើយការពីប្រហែលដូចជាមួយខែមុននេះខ្ញុំទៅភ្នំពេញដែរខ្ញុំឃើញគាត់អាសាទៅសួនបតបតុមមកអ្វីអញ្ចឹងខ្ញុំក៏នាំពួកម៉ាក់ខ្ញុំទៅទៅវាសយដែរអត់បានជួបគាត់អញ្ចឹងខ្ញុំសង្ឃឹមថាខ្ញុំទៅរៀនភ្នំពេញខ្ញុំនឹងតាមរកគាត់ឲ្យឃើញហើយខ្ញុំនឹងថតរូបមួយគាត់ទុកជាអនុស្សាវរីយ៍និងសូមបទពិសោធន៍ពីគាត់តទៅនឹងការ vlog អ្នកទាំងអស់គ្នាប្រកាសជាស្គាល់គាត់ហើយខ្ញុំស្គាល់គាត់ដំបូងគឺតាមរយៈវីដេអូ Comedy Short Viner គឺក្រុមរបស់គាត់មានបង Auto ដំបូងមានបង Silver បង Bimo ហើយខ្ញុំស្គាល់គាត់ការខ្ញុំមានឋានៈទី8យូរដែរហើយក៏ខ្ញុំចាប់ដើមបន្តគ្រប់គ្រងគាត់រហូតមកដល់ឥឡូវរហូតដល់គាត់ចេញមកធ្វើ YouTuber ធ្វើជាវីដេអូផុសក្នុង YouTube ហើយគាត់ធ្វើ Vlog អ្នកនរគ្នាច្បាស់ជាកោតសរសើរ Vlog របស់គាត់ឯងខ្ញុំគឺជា Big Game នេះ Big Game ទាំងអស់ពិតជាស្រឡាញ់គាត់ទេពកោសលក្នុងការធ្វើ Vlog គាត់អ្នកនរគ្នាប្រហែលជាចាប់កំហុសគាត់មិនឃើញទេ B-roll ខ្ញុំស្រឡាញ់មកគាត់ B-roll ហើយនឹងភ្លេង background ចែកទេសកាត់តផ្សេងទៀតនិយាយទៅគាត់ creative ហ្មងណាទោះបីជាពេលខ្លះទៅ vlog គាត់ទៅតែកន្លែងតែដែរមែនតែមើលទៅអត់ដែរសាំអត់ដែរធុញគឺនៅតែចង់មើលឲ្យតែគាត់ផុសមិនតែជាង 30k ទេ big gang គាត់នៅគ្រប់ទីកន្លែងហើយខ្ញុំកូនជា big gang ម្នាក់ដែររបស់គាត់ខ្ញុំនឹងទៅជួបគាត់នៅថ្ងៃណាមួយខ្ញុំជឿថាខ្ញុំអាចជួបគាត់បានហើយវីដេអូនេះខ្ញុំចង់បង្ហាញពីទឹកចិត្តរបស់ខ្ញុំផ្ទាល់ចំពោះគាត់ព្រោះគាត់គឺជា vlogger អាចនិយាយថា YouTuber គំរូសម្រាប់ខ្ញុំ
ខ្ញុំព្យាយាមរៀនតាមគាត់ការធ្វើ vlog ការ edit វីដេអូការធ្វើគឺខ្ញុំព្យាយាមរៀនសូត្រពីគាត់ដើម្បីខ្ញុំអភិវឌ្ឍខ្លួនឯងខ្ញុំព្យាយាមមែនតើគឺឲ្យតែពេលខ្ញុំមើលវីដេអូគាត់ខ្ញុំព្យាយាមមើលថាគាត់កន្លែងនេះគាត់កាត់អ្វីគាត់តអ្វីតអ្វីព្យាយាមមើលទោះបីជាពេលខ្លះទៅតាមអត់តាន់តែយើងកំសាន្តផងយើងរៀនផងរៀន vlog ហ្នឹងហើយខ្ញុំសង្ឃឹមថាវីដេអូមួយនេះគាត់ក៏បានមើលដែរព្រោះខ្ញុំចង់បញ្ចេញអារម្មណ៍ពិតហ្មងព្រោះខ្ញុំចង់ធ្វើវីដេអូមួយនេះយូរហើយទីបំផុតថ្ងៃនេះក៏ខ្ញុំបានធ្វើហើយពិតជាអរគុណមែនតើដែលគាត់តែងតែអានខមមិនរបស់ខ្ញុំហើយគាត់ចុចអូបេដូនៅលើហ្នឹងហើយខ្ញុំនឹងនៅតែជាប៊ីហ្គេមម្នាក់សម្រាប់គាត់ហើយជូនពរឲ្យបងរេវិនគាត់ទទួលបាន 100k subscribe នៅថ្ងៃខាងមុខអរគុណមែនតើសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នា Me Raven Blaze and Stay Blaze. Peace out.